នេះមួយអាប់ដេតត្រេម ASUS នេះមួយ ASUS នេះ model អីគេបងមានធ្វើណាបងថតទេអានេះវាមាននេះណាវាមានធម្មតាពួក ASUS ពីច្រើនវាព្រីកតាបានដឹងតែមានកតាមួយជាប់កេះវាមកពីរោងចក្រវាមក ASUS ដឹងតែមានណាខាងនេះ adapter វាខាងហ្នឹងឆ្លាញ់នេះវាម៉ាស៊ីនវាអាប់ក្រេតRAM សិនណាចាំយើងអានេះវាខ្សែវាមានខ្លីវែងអញ្ចឹងយើងដោះយើងមើលឃើញវាមានខ្លីមានវែងចឹងប្រយ័ត្ននេះចាប់ខុសកន្លែងណាគេនេះឆាគេនោះនេះลูกได้โจ๊กมาเฉยกินចានេះវាមានម្ដងឃើញមានម្ដង 4G ជាងដល់ 4 នឹងចោលទៅជាងដាក់ 8G នេះវិញទូបាញ់ការមានលុយបងមានលុយបាញ់ទៅទូរស័ព្ទអត់លុយបងបើពូមានលុយពូបាញ់ដាក់ខ្លួនឯងបើចាំបាច់បាញ់អូនឯងវាឆ្ងល់ហើយចាយអត់ចេះគិតមែននេះM2 វា M2 អានេះ CPU វានេះវាប្រើ Intel ប្រើ CPU មកពួក Celeron series ក្រោយឡើងនេះកន្លែង slot ដាក់ RAM វាមានមួយអញ្ចឹង 4G វាបៀជាប់ 4G ហើយវាប្រើ fan មកនេះទៅពេល fan វាបាញ់មិនចែកអញ្ចឹងវាអាងលើប្រអប់លើនេះតែអញ្ចឹងវាអត់ទៅជាក់ទេអញ្ចឹងមិនពួក Celeron វារៀងធូរថ្លៃដោយសារវាគុណភាពវាតាមនឹងដែរអញ្ចឹងវាតម្លៃវាតាមនឹងដែរត្រីវាទៅ 7V បូកណា 7V បូក 7V ទេអញ្ចឹងវាទូចដោយសារ chip វា Celeron ណាហើយយើងដាក់ RAM ចូលវិញនេះ RAM 8G RAM ដែលយើងត្រូវ add នេះអូខេ
cháu chụp cháu về cháu với phong bỏ kia lên chụp bạc bên mắt đây dừng chụp escape mất chụp escape mất cho window vào đây